ងថាមុនលេងសំខាន់ដូចមុនហើយអត់មែនហើយអូនគួរឲ្យរំខាននឹងធ្វើវិញក៏មិនត្រេកអូនគ្មានដំណ័យទៀតសោះអូនខំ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 ម្នាក់អើយចង់សួរថាបងស្ដាយក្រោយឬស្រឡាញ់អូនទើបមានស្មោះរំលឹកតែឈ្មោះអ្នកស៊ីគួគេនោះសមកអួតថាគេល្អក្តែងក្តែងមើលទៅស្រឡាញ់គេមែនតែនហើយគ្មានរឿងអីក៏ឆ្លួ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 តាមពិតនោះបងធញអូនណាស់ហើយប្រាប់តាមត្រង់ក៏បានអូនមិនខឹងចេញមកអស់អស់មកកុំទ្រាំលាក់ទុកប្រយ័ត្នវាស្ទះក្រំជុំរួចនាងស្រែមទៅគឺរឿងអតីតកាលពួកយើងទាំង3នាក់ហ្នឹងជារឿងអន់កំងអត់ទេម៉ែអាងនឹងខ្ញុំចេញទៅក្រៅសធាកូនជាកូនរបស់ម៉ែទាំង3នាក់រឿងនេះកូនក៏គួរតែដឹងដែរណាកាលពីនាងរ៉ែនចាក់ចេញពីពួកម៉ែទាំង2នាក់ទៅតើនៅជាមួយលោកសង្ហារយៈពេល30ឆ្នាំមុនគេបាត់ដំណឹងឆឹងគេមិនផ្ដល់ដំណឹងឲ្យម៉ែគេក៏មិនមករកម៉ែម៉ែទាំងពីរនេះគឺថាគេស្លាប់បាត់ហើយពេលបានឮដំណឹងចុងក្រោយគឺនាងរ៉ែគេបានជាប់គុកបាត់ទៅហើយកូនThank you.
រឿងក្តីដែលធ្វើបាបរាងកាយដែលមិនដឹងថាមកពីមូលហេតុអីនោះវាអាចកើតចេញពីរឿងទាំងអស់នោះក៏ថាបានដែរពីព្រោះថារឿងទាំងអស់នោះវាកប់នៅក្នុងចិត្តអស់រយៈពេលជាច្រើនឆ្នាំមកហើយណាកាលីកានៅក្មេងៗលីកាក៏មិនយល់ដែរតែតាមការសង្កេតមួយរយៈក្រោយនេះម៉ារ៉ែនដូចជាមនុស្សកឹកច្រើនដែលដងកំពុងតែហាក់ដូចជាកំពុងតែរងចាំរបស់វិញយ៉ាងពីត្រួងហើយកំពុងតែរងចាំរបស់នោះត្រឡប់មកវិញទាំងអស់សង្ឃឹមយើងក៏មិនដឹងថាពេលដែលសារ៉ែនទៅរស់នៅជាមួយនឹងបរិយាម្នាក់នោះគេមានកូនជាមួយគ្នាឬក៏អត់ដែរទេក៏ពួកយើងនេះមិនដឹងពួកយើងបានតែស្មានប៉ុណ្ណោះតែពេលដែលម៉ារ៉ែនគាត់សម្រាប់ឲ្យដឹងខ្លួននៅក្នុងមន្ទីរពេទ្យម៉ារ៉ែនបានមកមើលនិយាយថាកូនខ្ញុំកូនខ្ញុំចុះពេលដែលវាយគ្នាអាម្នាក់នោះមានធ្វើអីស្រ័យណាកូនគឺគេយកកំភ្លើងមកភ្ជុំប៉ុន្តែម៉ារ៉ែនបែរជាពេងឲ្យគេបាញ់ហើយនិយាយថាសុខចិត្តស្លាប់ក្រោមដៃកូនរបស់ខ្លួនឯងកូនណោះអាកត្តាកូនប្រុសម្នាក់នោះច្បាស់ជាកូនម៉ែសារ៉ែនរបស់ឯងហើយនេះគាត់មិនដឹងក៏ព្រោះតែគាត់ចង់ដោះស្រាយបញ្ហាដោយខ្លួនឯងចុះហេតុអីបានជាគេនាំបពុមកធ្វើបាបបងសធានម៉ែរ៉ែនអើយើងគួរតែរកមូលហេតុឲ្យបានច្បាស់ម្ដងទៀតវាមានហេតុទើបបានវាមានផលមែនហើយកូនកានិយាយថាកាលពីថ្ងៃសុធាមានរឿងតោះតេងជាមួយនឹងកូនលោកវិរៈស្នេហ៍ឯសវត្តមែនទេចា៎តែមិនមែនរឿងធំដុំໄວទេលោកប៉ាប្រវត្តិសាស្ត្របានចារថារឿងធំដុំធ្ងន់ធ្ងរវាកើតចេញពីរឿងមតិមតួចនេះហើយកាលពីម្សិលមិញខ្ញុំបានទៅប្រជុំនៅស្នងការដ្ឋានទើបទទួលបានព័ត៌មានពីឈ្មោះសង្ហានេះបន្ថែមទៀតណែមូលហេតុដែលក្រុមអ្នកលេងបានបញ្ជូនគ្នាវាមកសម្លាប់ឆ្លងដែនកាលពីដើមខែមុននេះដែលឈ្មោះសង្ហាបានបញ្ជូនស្រីទៅបម្រើផ្លូវភេទនៅបរទេសហើយឈ្មោះសង្ហានេះឯងជាអ្នករៀបចំខ្មាន់កំភ្លើងដោយផ្ទាល់ដៃតែម្ដងយើងគួរតែចាប់ពួកគេមកសួរចម្លើយល្អទៅទៀតมันខុសទេក៏ប៉ុន្តែសណារដៃលំដាប់ពួកនេះទៅហើយគឺគ្មានបន្សល់ទុកបំផុតតាមអ្វីដែលយើងទេយ៉ាងណាក៏ដោយបើយើងអាចវែកស្មៅដើម្បីកុំឲ្យពោះដេកបាននោះធុរកិច្ចរបស់ឈ្មោះសង្ហាយើងគួរតែបញ្ជូនក្រុមស៊ើបការចូលទៅស៊ើបនៅគ្រប់កន្លែងរកស៊ីរបស់ពួកគេទោះបីជាកន្លែងពួកនោះស្របច្បាប់ក៏ដោយខ្ញុំគិតថាច្បាស់ជាមានអ្វីលាក់បំពួននៅទីនោះជាក់ជាមិនខានចំណែកឈ្មោះរាស៊ីកូនប្រុសរបស់ឈ្មោះសង្ហាគឺនៅដូចមុនធុរកិច្ចនៅក្នុងស្ប៉ាគឺយើងបានត្រួតពិនិត្យតាមផ្លូវសម្ងាត់
ហើយក៏គ្មានភស្តុតាងណាបញ្ជាក់ថាការងាររបស់គេនេះរកស៊ីខុសច្បាប់ទាំងវត្ថុតាងទាំងសកម្មភាពក៏ប៉ុន្តែអស់លោកកុំភ្លេចថាធម្មជាតិរបស់ខ្លាតែងតែលាក់កញ្ចក់យើងមិនអាចទុកចិត្តបានទេលោកសុផាន់បាទទៀតលោកមេក្រុមបាទទៀតលោកណារិនបាទទៀតអស់លោកទទួលខុសត្រូវឈ្មោះរាស៊ីចង់ក៏ហៅឬទៅជួបក៏បានតាមភាពសមស្របណាចំណាយឈ្មោះសង្ហាទុកទូនាទីនេះអរខ្ញុំចុះហុងបាទចាត់ចែងបញ្ជូនពួកយើងទៅបង្កប់ខ្លួននៅគ្រប់កន្លែងរកស៊ីរបស់ពួកវាមិត្តណាក៏គេទោះល្អអងក៏លែងអងវទៅនៅនឹងគេជុកសួស្តីអ្នកនាងសវណ្ណីថ្ងៃនេះគឺម៉ារ៉ានក៏មានអាការៈឈឺភ្លាមភ្លាមអញ្ចឹងហើយបានម៉ែបញ្ញាក៏ផ្អាកលក់ហើយម៉ែចន្ទូក៏ផ្អាកបង្រៀនដូចគ្នាសុំទោសផងណាដែលពួកយើងអត់បានប្រាប់អ្នកនាងមុនចាអត់អីទេព្រោះវាជារឿងមិនទាន់ទៅហើយបើជ្រុលជាចេញពីផ្ទះមកហើយកុំឲ្យខាត់ពេកអត់ប្រយោជន៍ណាមួយថ្ងៃនេះតន្ត្រីសម័យនិងតន្ត្រីបុរាណគេកំពុងលេងតើយើងទៅមើលទៅអត់ទេប្រសាណាអ្នកនាងព្រោះតែអ្នកនាងចាប់អារម្មណ៍រឿងរៀងនេះស្រាប់ទៅហើយបើសិនជាបានលោកគ្រូទៅជាមួយកែតាមស្ថានពេលដែលខ្ញុំសង្ស័យខ្ញុំអាចសួរបានអរគុណណាស់តែប្រហែលជាខ្ញុំអត់បានទៅទេព្រោះត្រូវនៅមើលខ្ញុំយល់ហើយអញ្ចឹងចាប់ពេលក្រោយក៏បានដែរណាទៅសិនអេអ្នកនាងមានគេផ្ញើសម្បត្តិមកបានលោកគ្រូបានយកមកណាមិនដឹងដែរតែខ្ញុំគិតថារបស់លោកនាងពតធំមនុស្សស្គាល់គ្នាអាចមករកគ្នាដល់ផ្ទះពេលណាក៏បានទៅហើយចាំបាច់អីសរសេរសម្បត្តិនេះប៉ុន្មានទេលោកនាងនេះមានឈ្មោះខ្ញុំនៅក្នុងនេះដែរអញ្ចឹងខ្ញុំសូមយកទៅមើលសិនណាហើយយកទៅគៀងមើលអសអ្នកដែលស្គាល់គ្នាជាមួយនឹងខ្ញុំចង់ជួបតកែនៅកន្លែងនេះគាត់នៅដែរជួនគាត់ទៅបន្ទប់ទូខ្ញុំទៅខ្ញុំទៅប្រាក់បន្ទប់តកែអ
ូមប៉ុណ្ណឹងក៏ស្រីវដែរសូមបីតែជួយតែថ្មីណានៅស្រីវចុះទំរំកំភ្លើងនេះហើយចាំមានកាយគឺប៉លីចង់ជួបច្បាយរៀបចំភេទជ្ជៈទទួលចាខ្ញុំទទួលយកអត់បានដែលហើយខ្ញុំមិនសួរចម្លើយទៅមានការចេញវិការចោលប្រការបែបនេះហើយមួយទៀតទីកន្លែងនេះក៏វាមិនត្រឹមត្រូវទេនេះមិនមែនហៅថាការសួរចម្លើយទេលោកសង្ហាលោកឃើញហើយតាខ្ញុំអត់មានកត់ត្រាសម្ដីលោកសុំបីតែមួយម៉ាត់មែនទេអូហើយជួបបានអញ្ចឹងគេហៅថាស្អីទៅវិញទៅលោកគេហៅថាជជែកគ្នាដើម្បីឲ្យមានភាពច្បាស់ល្អនិយាយគ្នាដោយព្យាយាមជីសួររកហេតុផលខ្ញុំអញ្ចឹងតើធ្វើអញ្ចឹងនេះវាសំរុំដែរទេរូបរៈនេះគឺជាការគិតរបស់លោកតែប៉ុណ្ណោះទេលោកសង្ហាខ្ញុំក៏អត់មានសិទ្ធិគិតទេណាលោករៈដែលណាដែលលោកមិនចូលចិត្តភេទជ្ជៈនេះជាដកអូខ្ញុំចូលចិត្តហើយអាសាផឹកវារាល់ថ្ងៃទៀតផងតែថាពេលឲ្យចេញពីធ្វើការខ្ញុំពិតជាសប្បាយចិត្តដែលបានយូរយូរម្ដងបានជួបបលិសដែលមានទំនួលខុសត្រូវលើទូនាទីហើយយល់អារម្មណ៍ពីអ្នកប្រកបរបរសុចរិតដូចជាពួកខ្ញុំបើលោកមើលទៅទីនេះមានអីសង្ស័យលោកអាចចុះមកត្រួតពិនិត្យភ្លាមៗបានមិនដល់ថ្នាក់នោះទេព្រោះថាលោកនេះមិនទាន់មានការចោទប្រកាន់នៅឡើយនោះទេគាត់តែឮព័ត៌មានហ្នឹងគេចុះមិនសូវល្អពីកន្លែងនេះបានជាខ្ញុំនឹងចោះមកនិយាយគ្នានឹងណាអូយរឿងនេះខ្ញុំឆ្លើយបានទេថាលោកព្រោះថាកម្មកោឬក៏កូនចៅខ្ញុំនេះវាមានរាប់រយនាក់វារួមទាំងកម្មកោសំណងទាំងកន្លែងធ្វើទូកទាំងកន្លែងជួសជុលឡានហើយទាំងរោងចក្រកាត់ដេរទេផងអញ្ចឹងតើមករយៈនេះមានកម្មកឬកូនចៅរបស់លោកស្លាប់ប្រមាណអ្នកដែរអូគ្មានទេតែបើរឿងដើរធ្លាក់លូដើរចពុះជើងដួលឈើដោតប្រហិតឬក៏វាទៅលួចមុងយាយឲ្យតាតាត់នោះគឺវាមានហើយក៏វាដាក់ពាក្យឈប់ជាបន្តបន្តដែរអញ្ចឹងមកសេចក្តីថាមនុស្សនៅក្នុងរូបថតនេះមិនមែនជាកូនចៅលោកទេមែនទេប
បើសិនជាមានអ្នកណាទេមកអះអាងដល់ខ្ញុំមិនបានដឹងរឿងនោះតើខ្ញុំនេះវាខុសច្បាប់ដែរទេលោកវរៈស្មីគ្មានអ្នកណាមកអះអាងទេតែគ្រប់គ្នាប្រទេសឃើញសារសោកហើយខ្ញុំមានទូនីតិស៊ើបអង្កេតរកប្រភពនិងមនុស្សដែលពាក់ព័ន្ធនឹងសង្ស័យទាំងអស់លោកតើយល់ថាខ្ញុំក៏ហៅមកសួរអ្នកគ្រប់គ្នាហើយខ្ញុំក៏មិនមែនស៊ើបសួរតាមតែពីលោកតែម្នាក់ដែរលោកសមាបន្តិចក្តៅបន្តិចភ្លៀងបន្តិចរងាថែទាំសុខភាពឲ្យល្អណាព្រោះតែបារម្ភធីហ្វីបន្ថយផ្ដាសាយដែលមានអាការៈហៀសំបោរឈឺក្បាលគ្រុនធីហ្វីបន្តះមកបៃតងធីហ្វីមាត់ណាក៏គេល្អមាត់ណាក៏គេទោះល្អអងក៏លែងអងវទៅនៅនឹងគេចុអ្នកដែលទាំងអស់នៅក្នុងរូបនេះលោកមានស្គាល់អ្នកណាម្នាក់ទេមិនដែលជួបមិនដែលឃើញក៏មិនដែលស្គាល់ពីមុនមកចម្លែកមែនទាំងអស់គ្នានេះទឹកក្នុងរូបថតសត្វតកូនចៅរបស់ប៉ាលោកទាំងអស់កូនចៅអូគឺចង់មានន័យថាជាកូនចៅដែលធ្លាប់ធ្វើការជាមួយនឹងប៉ាលោកនឹងប៉ាលោកប៉ារបស់ខ្ញុំគាត់មានកូនចៅច្រើនអ្នកហើយខ្ញុំស្គាល់ប្រហែលជាតើ2 3អ្នកមួយរយៈនេះខ្ញុំមិនសូវបានជួបមកប៉ារបស់ខ្ញុំប្រហែលអញ្ចឹងការងារយើងធ្វើរៀងខ្លួនតែនេះខ្ញុំធ្វើតែគេគាត់គាត់ធ្វើខ្ញុំសូមផ្ដល់យោបល់បើយល់ល្អលោកគួរតែទៅសើបអង្កេតពីប៉ាងផ្ទាល់ទៅល្អជាងអូវាគិតថាវានេះហមរៈសណៃឯងវាអស្ចារធំប្រពន្ធមេឃមែននេះច ਵਾਈ ចង់និយាយពីវរៈសណៃឯងសុខសវណ្ណនឹងមែនទេច ਵਾਈ អើច ਵਾਈ ឈប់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 ច ਵਾਈហើយឥឡូវច ਵਾਈ គិតថាចង់តាណាវិញអ្ហ៎អើយពុតខោហើយយើងទីខំសរសើរសមត្ថឯងនឹងខួរក្បាលវាឆ្លាតតាមពិតឯងល្ងង់ដោយតកាពីមុនអញ្ចឹងឥឡូវនេះយើងទៅណាបានទៀតបើទៅណាក៏គេនៅតែតាមតានយើងដដែលហ្នឹងទៅបាក់ឡាននោះឲ្យអស់សាំងទៅហើយទៅផ្ទះវាឡោអ
លោកអាចចោះមកចាត់ការទីនេះបានភ្លាមភ្លាមប្រសិនបើលោករកឃើញផុសតាំងតែបន្តិចដែលខ្ញុំប្រព្រឹត្តខុសច្បាប់ហើយលោកអាចចាប់ខ្លួនខ្ញុំបានដោយមិនបាច់ក្រែងចិត្តខ្ញុំទេចំពោះអ្នកប្រព្រឹត្តខុសខ្ញុំមិនដែលក្រែងចិត្តនោះទេតែបើអ្នកគោរពច្បាប់ខ្ញុំនឹងជួយសម្របសម្រួលឲ្យនេះជាចំហដល់ឡងបើមានការអីលោកអាចមកជួបខ្ញុំទីនេះបានឬក៏ហៅខ្ញុំទៅជួបនៅប៉ុស្តិ៍ប៉ូលីសបើមិនជួបខ្ញុំទេលេខារបស់ខ្ញុំប្រកាសជាតាក់ទងទៅខ្ញុំជាមិនខានអរគុណហើយខ្ញុំចិត្តដល់មករវល់ហើយអរគុណលោកអរគុណលាហើយចា៎បាទសំណាងល្អដូចជាមិនធ្លាប់ឃើញអសរនេះពីមុនមកទេបើឲ្យស្មាននេះច្បាស់ជាអសររបស់លោកប្រុសជាមិនខានទេអេនេះជាអសររបស់អ្នកណាទៅណោះអុយបោះណាបោះទៅគិតពីរឿងយើងវិញល្អជាងមកយ៉ាងពីវត្តដល់ណាហើយប្រហែលជាមុនស្នេហ៍គ្នាមិនសូវខ្លាំងហើយមកទៅឬមួយក៏លោកសុធាគេជីភ្លើងទៀនដែលមិនព្រមទទួលយកពន្លឺម៉ែនេះអូម៉ែនេះគ្នាដុតយ៉ាងណាក៏មិនឆេះដែរគ្នាខំបបួលដើរលេងហើយធ្វើញាក់ញាក់តាតែចង់ក្រោយនៅតែគេបដិសេធដដែលនោះនេះអត់យល់អើយណាបេះដូងគេមិនបានធ្វើពីពេជ្រទេរឹងបានតនក៏បានដែរឯងកុំអារៀថយអីគ្នាព្រមទទួលស្គាល់ហើយហើយគ្នាក៏ដកខ្លួនថយបន្តិចដែរឯងត្រូវតែដឹងមមមិត្តភក្តិទាំងអស់គ្នាគេចាំមើលថាតើបងសុធាអាចលិចជង្គង់ចំពោះមុខឯងនៅពេលណាចាំឯងទៅរៀនត្រឯងទៅសាក់លបងរៀនសាស្ត្រជាថ្មីទៅណាមួយរយៈនេះគាត់ផ្អាកបង្រៀនអឺគ្នាឮគាត់ប្រាប់ថាម៉ារ៉ែនអត់ស្រួលខ្លួនអូអញ្ចឹងកាន់តែល្អឯងឯងធ្វើជាទៅសួរសុខទុក្ខគាត់តែម្ដងទៅអត់ទេអញលក់តម្លៃប៉ុន្មានអានឹងលក់គេ1500ទៀតអូខើប៉ែមីវហើយទឹកមក2000គេតែលក់ចេញបែបហ្នឹងនេះខាក់វីវហើយអញកាច់ចឹងយ៉ាងម៉េចទៀតហើយទៀហាស៊ីអីគេហ៎ស៊ីអីគេគេមិនជាយ៉ាងម៉េចហ្នឹងហ៎យកទៅច្បាស់តែគេយកត្រឡប់មកវិញហើយហ៎តួលេខខុសបែបនេះគេខ្សោយឡើងវិញបាត់ធោទៀនេះអ្នកកណែណៃគេនៅតែបោកលេខខុសចាប់តម្រាំអួរអត់តរៀនចប់ផងហ្នឹងអេអាទីអាទីបបងណានអីហើយគិតលេខខោនៅប៉ាកេតតែមួយអួរទៀតហ
ខាក់វីវឲ្យខាក់មែនតើអញដឹងទេហ៎អាមែនគ្រប់ចំនួនទេណែអេគប់ហើយគប់ហើយណែអាមែនឯងទៅចាំអូនៅកន្លែងក្រុមអ្នកតាមុំទៅណាអូតាំងក្រុមទីសាំងណាចាំគួរទៅតាមក្រោយចាហៀអញ្ចឹងខ្ញុំចាញ់ទៅមុនណាហៀបាទរឿងញ៉ៃញ៉ៃជាមួយអ្នកចិត្តខាងដូចជាមិនឃើញខាតពេលអីទេទៀស្អីគេអាទេស្អីគេនិយាយដើមទៀមកហ៎អមនុស្សលីអោប៉ាំងទៀអញនឹងនិយាយដើមទៀហ៎និយាយមកខាបងចាយកាំងស្ដុកចឹងនិយាយមកអត់អីទេអូគ្រាន់ចង់និយាយថាកាលបានតែលោកមេឆាគេមកដល់ហ្នឹងណាទៀអេអីចឹងគេហ៎អេកងបែកងបែចេះវិបខ្លងណាគេលេចជបលីកាមិនដឹងថាម៉ារ៉ានឹងពងកាត់បីទេកុំចង់សួរដែរតែលីកាសន្និដ្ឋានថាវាច្បាស់ជារឿងដែលមិនអាចបំភ្លេចបានតែស្រែនពេលនេះគេមិនដូចមុនទេគេមិនទាន់រឹងមាំហើយនៅមានរឿងដែលមិនសบายចិត្តច្រើនទៀតមិនណាគូគេលោមិនណាគូគេនោះលោអំរួយហាចេះរបស់ស្រុកទាំងអស់មិនណាគូគេនោះលោអងគូលេងអងវទៅនៅនឹងគេហូបស្រានទៀតហើយម៉ែមកអីទៅកូនលីកានថា
កាន់បីទាំងអស់នេះកាមិនមែនទូមានម៉ែទេណាមិនដឹងថាលីកាបារម្ភពីម៉ែអ្នកគ្រប់គ្នាបារម្ភនឹងកាត់ពីម៉ែតែម៉ែលីកាមិនដឹងថាម៉ែអានិពងកាត់បីទេក៏មិនចង់សួរដែរតែលីកាសន្និដ្ឋានថាវាច្បាស់ជារឿងដែលមិនអាចបំភ្លេចបានលីកាថាម៉ែរ៉ានបំភ្លេចវាបំភ្លេចវាបណ្ដោះសិនក៏បានដែរចាប់ទុកថាវាជារឿងដែលកន្លងហួសទៅណារូនផ្លេចមែនតែរឿងខ្លះវាមិនងាយស្រួលផ្លេចតែកូនដល់ជារឿងម៉ែអញ្ចឹងគឺជារឿងដែលត្រូវចងចាំចងចាំរហូតដល់ថ្ងៃស្លាប់ដល់គេពេកគេបាត់បែកនេះជាទម្លាប់ទៅហើយតែស្រែនពេលនេះគេមិនដូចមុនទេគេមិនទាន់រឹងមាំហើយនៅមានរឿងដែលមិនសប្បាយចិត្តច្រើនទៀតហើយកន្លែងដែលម៉ារ៉ានចូលចិត្តទៅខ្ញុំទៅរកហើយតែអត់ឃើញទេម៉ាហើយលីកានោះមិននឹងជាទៅរកដល់ណាដល់ណីទេនឹងជាជួបគាត់ឬក៏អត់ទេនេះលោកបងអើយគេទាំងពីរនាក់ហ្នឹងមានចិត្តតែមួយតែហើយលោកបងអូលីកាណែកុំ
con được khơi kê nữa nà con. Tôi lập tiếp với bạn nơi lũ ông. Chăm tờ côn mình ai. Anh chân à, chăm thu, chăm lia tờ hời. Cha là bong. Bạch lia sẵn ai tê. Ok, tôi lùi thật cho khả nhóm. Mình ai tê. Này, do kê tờ lơ tao tục dương cái điệp cho mà bạn mình ai. Chẳng mình cái lăng cực rõ nhầm thăng tiết tới mà rãi. Bạn này. Mẹ ca cái chim được lọ. Tụi bây chỉ kê khám yên mai ở bà đại bà đại bà đại. Tại dạng là cái chim được lọ con. Bạn mai chẳng mai kê nhé nè. Mai Vi à, bà con dương về nơi ta rừng rụng bạc này to tự tiết nè. Mà nước bỏ lỡ lỡ kì chứ bà chỉ rút kích ở ta hơi. Hơi, thôi mày tư. Rõ đón về khăn bớt. Vì trời khi nhập bê là nghiêng. Giang chú tập bị bây tháng ngày thì tại nìa. Vì đủ chỉ dù một tịch hơi nè. Mà vì anh chùi thừa giang mệnh. Ai côn bị chắp trời rơi khi nhập hồng tơ. Thầm ấy, cái nhóm nâng. Ơi. Khiêm ta tập phật trời này nè. Phật tịch tịch. Đâm bây ở việc chia rốt nâng nè. ผักจำโกนปะโถอะไรเมียนไอ้ชราอันจ่าจ่าลูกปูนธาผักเอาไอ้กี่ใส่ผักนาครูนไอ้ผักเธอไอ้ยีเต๋อขยมผักเมียนหัวปีสวรรค์นุเตะนี่ตัวชี้ยางนากระดอยไม่มีไอ้คอมพลีทมือโกนพองขยมเนี่ยเป็นตัวปัญญาเลยนะThank you.
ងដឹងថាបងលែងសំខាន់ដូចមុនហើយពិតមែនហើយបងគួរឲ្យរំខានណាស់ធ្វើអ្វីក៏មិនត្រូវបងគ្មានដំឡៃទៀតសោះបងខំខំខំខោខោម្នាក់ឯងចង់សួរថាការគេផ្លាស់មកនៅទីនេះមែនទេគេនៅផ្ទះគេទេអាល្ងងអើយអឺនេះគឺជាផ្ទះរបស់ឯងហើយឯងគិតថាខ្ញុំមកចាំពីណាហើយពីណាគេគឺជាអាល្ងងឲ្យប្រកាសទៅអាហើយមានកាយណាខ្ញុំផ្ញើឯកសារនេះឲ្យលោកគ្រូជ័យផងណាមុខយើងហ្នឹងដូចអ្នករកស៊ីផ្ញើឯកសារលើសពីនេះទៅទៀតណាតែចាំបាច់អញ្ចឹងហើយឯងត្រូវតែយល់ព្រមទទួលអើហើយចុះថ្ងៃនេះឯងរវល់ទៅណាថ្ងៃនេះខ្ញុំយកឯកសារពន្ធយកទៅឲ្យគេជាមួយអ្នកទាអើនិយាយអញ្ចឹងលីកាខ្ញុំចង់ដឹងឲ្យបានច្បាស់ថាលីកាគេខឹងគ្នាពីរឿងអីទៅ
ហើយចុះឯងមិនទៅសួរនាងខ្លួនឯងទេសួរឲ្យហើយត្រូវនាងខាំទៀតឯងដឹងទេពេលដែលពួកឯងនឹងពីរអ្នកឆ្លោះគ្នានៅពេលណានេះគឺខាំគ្នារហូតយ៉ាងម៉េចវាមានរឿងអីឲ្យប្រកាសទៅអាគ្នាក៏មិនតាន់នឹងច្បាស់ដែរអោះឥឡូវគ្នាទៅហើយបងតាណាហ្នឹងទៅប៉ាត្មងបងមកនៅទីនេះផងបងទៅជួបលោកគ្រូវិជ័យអូហើយល្ងាចនេះបងសិទ្ធីឯងមានពេលទំនេរអត់បងអត់ទំនេរម៉េចហើមពូចុកសៀតណែនអន្តាស៊ីទឹកក្រហាយក្តៅដើមទ្រូងបណ្ដាលមកពីអាស៊ីតច្រើនឡើងអន្តាស៊ីទឹកអន្តាស៊ីទឹកកាត់បន្ថយអាស៊ីតនិងស្រោបលំបាយក្នុងក្រពះអន្តាស៊ីទឹកមាត់ណាក៏គេទោះល្អអងក៏លែងអងវឥឡូវនាងតាមកចូលរៀននេះខ្ញុំសឹងទៅម្ល៉េះសិនបងលីហួរបាននិយាយប្រាប់ខ្ញុំត្រួសត្រាសដែរពីរឿងបងសុធានិងផល្លីកាទោះបីជាមិនបានដឹងលម្អិតតែខ្ញុំអាចនិយាយចម្លែកដឹងបានថាវាជារឿងទូច្រឡំគ្នាមែនទេគេគិតអីជារឿងរបស់គេបងអត់ដឹងរឿងអីបើគ្មានភ្លើងក៏គ្មានផ្សែងណាបងសុធាគិតអញ្ចឹងអត់បងមិនខុសចង់អ្នកណាគិតអីក៏សុំអញ្ជើញមាត់ឲ្យនឹងចិត្តទៅដូចគ្នាអត់មាត់មើងម៉ាត់តែចិត្តវិញណាសង្ស័យតែទូនសោកគេដឹងម៉ៃពួកយើងនៅជាសិស្សឡើយហើយនៅទីលុយឪពុកម្ដាយចាយយើងមិនអាចចងសម្ព័ន្ធជាមួយអ្នកណាគេហួសហេតុបានបងសធាសម័យនេះគេផ្លាស់ប្ដូរអស់ហើយស្លាមតៃគេត្រូវកក់ទុកតាំងពីពេលមានគាត់រីឯគូក្រងគេកក់ទុកតាំងពីបឋមសិក្សាឯណោះ
អើយបងសុំមិនទាន់សម័យព្រោះបងទទួលយកកំណត់បែបនេះអត់បានទេចោះពាក្យស្លោកដែលថាស្រឡាញ់មនុស្សដែលគេស្រឡាញ់យើងបងទទួលយកបានអត់អាហ្នឹងវាស្ថិតនៅលើអ្នកណាស្រឡាញ់អ្នកណាម្នាក់នេះស្រឡាញ់ម្នាក់នេះអូយបងមិនអាចទទួលយកបានទេម៉េចបងមួយម៉េចដូចបងប្អូនអញ្ចឹងបងសធាធ្វើជាញញឹមទៅគឺគ្មានរឿងអីទេថាមិនត្រូវថ្ងៃក្រោយវាអាចខ្លាចជាការបិទដូចការគិតរបស់ខ្ញុំគាត់ថាបានបងសធាគិតមួយយ៉ាងអមៃគិតមួយយ៉ាងធ្វើជាញញឹមទៅថ្ងៃណាមួយវាអាចខ្លាចជាការបិទគាត់ថាបានបងទៅយល់មុនទេជ័យទៅមួយរយៈហើយឥឡូវយកមកសងវិញអអត់អីទេចៃដន្យអីមកឲ្យមកមួយចំនួនអញ្ចឹងហើយទៅប្រញាប់យកមកសងលោកវិញតែបើសិនជាមានពេលណាខ្វះខាតចាំខ្ញុំរំខានលោកម្ដងទៀតមនុស្សយើងចំពាក់បំណុលត្រីតសងម្នាក់បាទគឺត្រឹមត្រូវតែបើសិនជាលោកចង់កាត់ការប្រាក់ពីខ្ញុំអត់អីទេមិនទេសូមបីតែគិតហេតុអីពីព្រោះលោកគឺជាមិត្តភក្តិរបស់ខ្ញុំពេលដែលលោកខ្វះខាតខ្ញុំត្រូវតែជួយលោកតែខ្ញុំនឹងកាត់ការប្រាក់ពីលោកនៅពេលដែលលោកមិនមែនជាមិត្តភក្តិរបស់ខ្ញុំអរគុណអរគុណលោកមែនទេមកយ៉ានេះលើថាលោកមានបញ្ហាអូគ្រាន់តែមានការវាយតប់គ្នាតិចតួចនៅទីលានប៉ណ្ណាំងឡានហ្នឹងតែវាបានចាប់សពគ្រប់អស់ហើយມັນចាំបាច់រំខានដល់លោកទេណាមិនអីទេបើសិនជាលើក្រោយមានបញ្ហាអីអាចពឹងពាក់ខ្ញុំបានពីព្រោះពួកខ្ញុំគឺជាពួកអ្នកលេងទៅហើយអញ្ចឹងខ្ញុំគិតទៅវិញស្នាមព្រោះឈៀងចូលមើលការងារបន្តិចការងារគឺការិយាល័យច្បាប់គ្រួសារអនុប្រធាននឹងមើលការខុសត្រូវផ្នែកច្បាប់អន្តរជាតិ
តំណែងធំណាស់ណាខ្ញុំសូមសម្ដែងការត្រេកអរសម័យឥឡូវគឺយុវជនគ្រប់វងការងារធំមកហើយហើយតំណែងរបស់លោកគឺធំណាស់តែយើងអាចនៅជាមិត្តភក្តិជាមួយគ្នារហូតទៅថ្ងៃក្រោយនេះប្រកបទេព្រោះអីគ្មានអ្នកណាមកបង្កប់បញ្ជាយើងស្រុកខ្ញុំទៅសិនណាបាទចូលមកសើបបានការងារអីខ្លះក្រៅពីញ៉ាំនៅជាមួយណានាងស្រែងមានមិត្តភក្តិម្នាក់ទៀតហើយចិត្តស្រស់បំផុតឈ្មោះថាចាន់ណាធ្វើការនៅ Bigger ចេញទៅវិញមកជួយសំខាន់ដូចមុនហើយពិតមែនហើយបងគួរឲ្យរំខានណាស់ធ្វើអ្វីក៏មិនត្រូវបងគ្មានដំណ័យទៀតសោះបងខំខំខំខោខោម្នាក់ឯងចង់សួរថាអូនស្ដាយក្រោយឬស្រឡាញ់បងរាល់ដងអូនរំលឹកតែឈ្មោះអ្នកផ្សេងទើបស្គាល់គេនុំសងអូនអួតថាគេល្អក្ដែងក្ដែងមើលទៅស្រឡាញ់គេមែនទេហើយគ្មានរឿងអ្វីក៏ឆ្លួឆ្លួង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 តាមពិតនំអូនធុញបោកណាស់ហើយប្រាប់តាមត្រង់ក៏បានបងមិនខឹងអូននោះឡើយប្រាប់មកថាអូនអង្អារំស្មោះមិនណាក៏គេល្អមិនណាក៏គេទោះល្អអងក៏លែងអងវទៅនៅនឹងគេចុះសងសាសេរីបងព្រៀបគេមិនបានសងអូនបន្ទងបន្ទោសថាបងខំពីគេមិនណាក៏គេល្អមិនណាក៏គេ